នមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពក្រាបថ្វាយបង្គំព្រះគុណជាអង្គម្ចាស់ព្រះចៅអធិការព្រះបិតាសង្ឃថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គចម្រើនពរដល់អាជ្ញាធរដែនដីមន្ត្រីភូមិឃុំក្រុមជំនុំជំទប់សង្កាត់បាឡាត់ស្រុកសន្តិសុខកងឆ្លប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអដ្ឋកោវិទ្យនិស្សិតបញ្ញវន្តគ្រប់ជាន់ថ្នាក់ចម្រើនពរដល់អាជ្ញាធរអាចារ្យគណៈកម្មការទាននិស្រាធិបតីសម័យទានប្រធានបុណ្យភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីនេះដោយអានុភាពនៃការនមស្ការដ៏សង្ខេបខ្លីនេះសូមប្រកាសណាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គសាងភ្នោះបួសបានយឺនយូរសុខភាពល្អកុំងាយអង្គណាសឹកបាននេះសោះហើយក៏សូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងអស់មានបជនមាទីខាយុវែងយឺនយូរជាងរយព្រះវស្សាកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនជំងឺបើមានហើយអាលាក់ចោលនឹងវត្តភ្នំក្រិលទាំងអស់កុំយកទៅផ្ទះត្រឡប់ទៅវិញអាលាក់ជំងឺចោលនេះឲ្យអស់ទៅយកតែប៉ុនទៅបានហើយឲ្យស្រាលខ្លួនកុំឲ្យអួតដាក់តែគ្នាពីរឿងជំងឺឈឺចង្កេះឈឺជង្គង់ឈឺតសៃឈឺតសងឈឺលងឈឺតកៀកឈឺចង្កេះឈឺចកាឈឺស្មាឈឺស្មងឈឺខ្នងឈឺក្បាលរៀលដាល់ដល់កាពះពវៀនថ្លើមប្រមាត់បេះដូងបោះបំកងពកអលោកកៅអលោកព្រះក្លងស្រែងបាញ់ថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលឹះខ្លាញ់លឹះស្ករលឹះអាស៊ីតកុងសែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកុំយកតាមខ្លួនទៀតណាញោមណាអាចាស់ក៏បោះចោលអាថ្មីក៏កុំទទួលអាជំងឺសម័យថ្មីផ្ដាសាយបាក់សីជំងឺអេដស៊ីដាជំងឺសាអ៊ីបូឡាកូវីដ -19 កូវីដអូមីក្រុងជំងឺអានស្ត្រាក់បវាសជះចេញកុំមកប៉ះពៀលើរូបរាងកាយញោមឡើយសូមឲ្យញោមទាំងអស់គ្នារស់នៅឲ្យបានយូរឃើញគ្នារាប់សិបឆ្នាំទៀតធ្វើបុណ្យឲ្យបានច្រើនទៀតដូចសេចក្តីប្រាថ្នាលំដាប់ពីនេះទៅនឹងត្រូវលើកយកនៅព្រះធម៌ទេសនា មកថ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់។